ជំរាបសួរបងប្អូនទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយនឹង Page Run Gaming ថ្ងៃនេះ admin មាន account មួយគ្រាប់ account នេះគឺ Town 14 Max វាស្ទើរតែ well អីតិចតួចទេចំណែកអានេះគឺនៅសល់តែតិចតួចសុទ្ធតែរបស់ខ្ជិបខ្ជប់ទេហើយចំណែកឯ level តបហើយ level ស្ដាច់គឺវាមិនអស់ហើយនៅសល់តែ king ទេហើយចំពោះនេះ equipment វាគឺអែមមែនតើអ្នកដែលរយ equipment ធំធំយកទៅលេងគឺ account នេះអែមហើយចំពោះ skin របស់វា skin king គឺមានរហូតដល់4គ្រាប់ចំណែក queen គឺមានរហូតដល់5គ្រាប់វាមាន skin ទាត់បាល់របស់ queen មាន skin ខ្មោចនេះហើយនេះគឺជា skin ដែលទិញពេជ្រចំណែកឯ Warden Warden គឺមាន2គ្រាប់ហើយ Royal គឺមាន skin 2គ្រាប់ដូចគ្នាបងប្អូនមើលបាន account នេះគឺអែមមែនតើ skin មកល្មមលេង account នេះហើយចំណែក shop វាគឺ discount 50%ទៀតគឺកប់ស្រីមែនតើអ្នកដែលគាត់រក account ដែល discount គឺអែម account នេះចំណែកផ្ទះយប់គឺអូយអែមខ្លាំងមែនតើគ្នាគឺមិនអានេះមិន town 9 up លេងឡើងឯងឥឡូវគឺកំពុងតែ up ចូល town 10អែម account នេះអែមមែនតើស្អាតតាំងយប់តាំងភ្លឺ account នេះហើយបងប្អូនដែលមានចំណារអារម្មណ៍អីអាច chat មក admin បានបងប្អូនអាចមើលបាន account នេះគឺអែមមែនតើអ្នកដែលចង់បានអីអាច chat មក admin បានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។